វីដេអូបាយក្នុងក្រោយអានេះបើគេមានបាយខ្ទេចចឹងណាយកមកមានបាយខ្ទេចចឹងទេយើងយកអាបិចនេះយកអាបិចនេះយកបិចនេះមកយើងដាក់ចាស់យើងបំវាបងប្អូនថ្ងៃមួយថ្ងៃនៅក្នុងមេរៀនបងប្អូនដូចជាមានហើយប៉ុន្តែហើយអត់ចាំចឹងដំបាយវាខ្ទេចចឹងមកនេះហ៎ដំបាយវាខ្ទេចដាក់ឲ្យចំជាពិសេសកែងកែនេះហ៎ប្រយ័ត្នចំប្រយ័ត្នចំដែកនេះហ្នឹងហើយដាក់ចំមកកែងកែនេះមកអស់បាយខ្ទេចចឹងមកបន្តមកទៀតយើងកោះចឹងរបៀបកោះអឺនិយាយរួមទៅមកទាំងអស់នេះប្រយ័ត្នជាងគេគឺ file charger កណ្ដាលនេះមួយហើយនឹងកន្លែងទៅនេះវាមានដូចជាមិចអេដូចជាអត់មានអីកន្លែងនេះនេះប្រយ័ត្នឡើងខ្ញុំរំទៅនេះត្រង់ទៅនេះហ៎ណាបងប្អូនគ្នាតោះតែយើងមកខ្ញុំកោឲ្យមើលអញ្ចឹងកណ្ដាលម៉ាស៊ីនផ្លុំយើងដាក់350ទៅដាក់350ហើយដាក់ខ្យល់85សម្រាប់861ណា861 850 85បន្តមកយើងយកបាត់នេះមកពីខាងនេះវិញມັນស្រួលគាត់មកថតពីខាងនេះវិញអញ្ចឹងឧទាហរណ៍យើងចង់កោះកន្លែងនេះយើងចង់កោះកន្លែងនេះរីករួយរុះស្រួលមកយើងចង់កោះឡៃនេះយើងយកម៉ាស៊ីនផ្លុំអាដាក់ព្រាមយើងកោះព្រាមហ្នឹងឃើញស្រួលហើយពេលយើងបំហើយហ្នឹងហ៎ទីនឹងកោះព្រាមហ្នឹងហើយម៉ាស៊ីនផ្លុំពេលដែលយើងផ្លុំកោះកញ្ចក់បានហើយយើងដកវាចេញកុំទុកវាទៀតហ្នឹងអញ្ចឹងដាក់ព្រាមកោះកញ្ចក់នឹងព្រាមដកចេញហ៎ឃើញស្រួលហើយកោះឲ្យដកចេញណានេះរបៀបកោះក្នុងក្រោយកោះអាម៉ាក់ណាក៏ប៉ុនចឹងដែរណាអូខេនេះហ៎ចឹងរៀបកោះក្នុងក្រោយយើងកោះអញ្ចឹងមិនថាម៉ាក់ណាទេតាទៀតអឺហ្នឹងបាទអញ្ចឹងមកនេះនេះរៀបកោះក្នុងក្រោយគឺយើងធ្វើអញ្ចឹងបាទឃើញស្រួលទេបើសិនយកអត់បានបាយទេយើងកោះវាអត់ងាយបានទេវាបតាក់ចប់គ្នាតែបើយើងបាយវាបាយចឹងហើយវាកោះស្រួលហ្នឹងឬមកមកក្តុបមកក្តុបវាហ្មងហើយវាអត់ខូចសាច់ដែកទៀតអញ្ចឹងអានេះអាគីនគីនេះប្រយ័ត្នប្រយ័ត្នវាខូចហ្វ្រេមនេះកោះចឹងមកអានេះសម្រាប់អ្នកអត់មាន laser ធ្វើចឹងទៅវាស្អាតបោះឲ្យស្អាតហ្មងខ្ញុំអត់មាន laser ខ្ញុំធ្វើតែចឹងនេះសិនផ្លុំពេលកោះដែកបានដកចេញខ្ញុំដាក់ទៀតដាក់ទៀតវាកដៅដល់លៃផ្សេងហើយម៉ាស៊ីននេះខ្ញុំអត់បាននេះណាខ្ញុំអត់បានបិទទេហើយខ្ញុំក៏បានកោះឲ្យក្រង់ដែរខ្ញុំកោះទាំងមូលហ្មងចឹងដល់មូលដល់មួយយ៉ាងមកស្រួលហើយឃើញអត់នេះក្នុងស៊ីនហ្នឹងមានក្នុងអាយយើងដាក់បាមន់សិនផ្លុំដាក់អាចុងទូចចុងប៉ុណ្ណឹងមកវាអត់ក្រៅដល់ឡៃផ្សេងតននេះនេះដាក់មកបូដាក់មករបូតមកបើយើងមាញ់ laser ជួនកាលវានៅកៅកាវានៅកៅវាស្អាតទេតែយើង
សុំសុំតែខាត់កុំផ្លុំយូរដាក់តាមមកយើងគោះកញ្ចក់បានដកដកមិនសិនផ្លុំចេញទីចង់ផ្លុំលែងណាទៀតតាមយើងយកទៅផ្លុំវាទៅបាទធ្វើដោយការធ្វើដោយមានការប្រុងប្រយ័ត្នទាំងអស់គ្នាចောက်នេះវាបានឲ្យចូលភ្នែកអឺក្លែងដែលពិបាកជាងគេក្លែងគៀនកង់កាមេរ៉ាមកដល់បងប្អូនមើលទៅស្រួលហត្រង់ចំណុចនេះវាចាប់ទាំងអស់គ្នាមានបានកាមេរ៉ាមែនជួយមិននឹងថតមិនទេអាកន្លែងនេះបាក់ជាងគេកន្លែងកាយនេះអញ្ចឹងដូរវាហើយខ្ញុំដាំឲ្យបែកចង់បើចង់ស្រួលបែកឲ្យខ្ទេចឲ្យវាខ្ទេចញាប់ហ្មងឲ្យខ្ទេចម៉ត់ទេមិនយើងក៏ស្រួលប
បើគេយកមកមានបែកខ្លាំងអញ្ចឹងណាយើងអានេះយើងធ្វើវាគឺធ្វើវាឲ្យបែកអញ្ចឹងបានវាស្រួលកោះបើនៅតង់ដុំវាវាតាក់គ្នាបាក់កោះបាទអញ្ចឹងកន្លែងនេះគ្រោះថ្នាក់បាទកន្លែងនេះបើអត់ប្រយ័ត្នទេប្រយ័ត្នវាក្តៅខូចដល់កាមេរ៉ាបាទប្រយ័ត្នឲ្យមែនទែនកុំដកកុំដាក់ជាប់ប្រយ័ត្នខូចកាមេរ៉ាប្រាប់ហើយជែកកន្លែងហ្នឹងម្ដងទៀតបាទកាមេរ៉ាវាអាចទន់នឹងកម្ដៅបានយូរទេបាទរុញវាចេញជាងមកនេះនៅកងវិញតិចនេះយើងកន្លែងនេះនៅកងតិចយើងយកនេះចាក់ទៅមក
បាទមុតដៃបងប្អូនអាយឡេះនេះកុំឲ្យប៉ះវាយ៉ាដាច់អាយឡេះហ្នឹងអត់លេងសាកហើយអឺអូខេនឹងឡាយនេះបន្តិចទៅយកបាត់នេះចិត្តអាកាវនេះប
ខេអញ្ចឹងស្អាតអស់ហើយបាទតន់តន់អឺប្រាំទៀតប្រាំនេះយើងសម្អាតកាវគៀនទៀតមកនេះសល់អាកាវបន្តិចបន្តិចហ្នឹងអាកាវតាមនេះណាមកតកែងកែងមកបានគឺសេរីធ្វើមិនកុំឲ្យវាកល់ហ្នឹងបានហើយអញ្ចឹងយកអានេះមែនតើជូតវាមកThank you.
ឹងយើងបាច់ចាំកោះអេក្រង់ទេយើងដាក់ទាំងអស់អញ្ចឹងឥឡូវយើងបិទចូលវិញបិទចូលវិញយើងប្រើអង្គុំនេះហើយយកកាវនេះកាវមាននេះកាវដល់មុខមូលនឹងយកឆ្នុកថ្មីយើងលោវាសិនណាដល់លោមើលទៅបើថាស្អាតអត់ល្អហើយចាំយើងដាក់កាវយកតែម្ដងបាទអូខេចាណាក្រុមនេះមិញណាបាទThank you.
យើងប្រើកាវផ្លានេះវាហាប់ល្អពេលបកលើក្រោយក៏ស្រួលដែរកាវនេះโอเคตอนนี้ยุบดักจอดโจรนี่เดี๋ยวจังกระดาษไว้นี่เดี๋ยวจังกระดาษไว้รับอยู่ตามรองโอเคบ่าขอบคุณทั้งគ្នាบ่าวิดีโอนี้มีแต่ประมาณนั้นเด้สังคมทานังอาจช่วยสําหรับการงานของบ่าวๆบ้านมาจําหน่ายได้บ่าบ๊ายบาย